គួរបោះឆៅបាទមានរាប់មានបែកបាទក្រហមគឺបាទធនធានហើយខៀវនេះគឺកងចាក់បាទអ្នកខ្លះគេហៅក្រងចាក់បន្តែឈ្មោះគាត់កងចាក់បាទតូចឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំដល់ឆ្វេងដល់ស្ដាំដល់ឆ្វេងដល់ស្ដាំតូចឲ្យបោះឆៅបាទចូលឆ្វេងចូលស្ដាំខៅឆ្វេងខៅស្ដាំតូចបាទកន្លែងនេះគឺដួលក្រាំងហើយងើបមកវិញបាយតទៀតបងប្អូនទស្សនាបងប្អូនបាទគូនេះល្អមើលជួចចិត្តបាទរវាងកីឡាករកម្ពុជានិងកីឡាករថៃនៅឯអាទឹកដីព្រះវិហារបាទថ្ងៃទី19ខែសីហាឆ្នាំ2024អរគុណច្រើនហើយបងប្អូនបាទជួយ Subscribe ជួយ Like ជួយ Share បាទ YouTube ក៏ដូចជា Facebook នារាគុណខ្មែរម្នាក់មួយអរគុណច្រើនមួយដៃឆ្វេងរបស់ធុននាទីតោះឆ្វេងពីក្រុងចាបាទមួយដៃតាក់អីអាសងក្រាប់ដៃឆ្វេងពីក្រុងចាលោកកណ្ដាប់ដៃឆ្វេងរបស់ធុននាទីតាត់ក្រោយពីក្រុងចាតាត់ឆ្វេងពីក្រុងចាមួយដៃស្ដាប់ពីធុននាទីមួយដៃស្ដាប់របស់ធុននាទីមួយដៃឆ្វេងពីក្រុងចាអាយ៉ាអត់ស្រួលទេទី1សូមសម្លេងហោមួយទៀតបងប្អូនអរទៅជាជាបន្តអេមួយពីរមួយដៃឆ្វេងរបស់ក្រុងចារាធីដាជូលតោះឈឿនទៅក្នុងចាក់មើលដៃស្ដាប់ពីធុននាទីបាទតោះឈឿនទៅយកពុកទៅពីធុននាទីតោះយើងឃើញនៅចៅរបស់ក្នុងចាក់ដូចជាមានស្នាមលើហឹតដូចជាមានស្នាមបែកតិចបាទយ៉ាងណាទស្សនាការបញ្ជូនជាបន្តយ៉ាមួយតោះស្ដាប់ទៅរបស់ធុននាទីមើលដៃឆ្វេងពីក្នុងចាក់ធុននាទីដាជូលដាជូលគោះក្រោមមួយពីធុននាទីប្រយ័ត្នប្រយែងដូចគ្នាតស្ដាប់ពីធុននាទីមួយដៃតាមធុននាទីឈប់តរធុននាទីតស្វែងពីក្រុងចាក់អាយុយតធុនណាក្រុងចាក់បាទជើងរបស់ក្រុងចាក់ធុនណាតស្វែងពីក្រុងចាក់បាទរទ្ធីប្រយ័ត្នជើងរបស់ក្រុងចាក់អាយក្រុមចាក់ក៏ប្រយ័ត្នដៃរបស់រទ្ធីដូចគ្នាតាត់ក្រោពីធុនរទ្ធីតាត់ឆ្វេងពីក្រុមចាក់មួយដៃឆ្វេងតាមរបស់ធុនរទ្ធីមួយដៃឆ្វេងធុនរទ្ធីមួយដៃឆ្វេងរបស់ធុនរទ្ធីបាទមួយដៃឆ្វេងក្រុងចាក់សងក្តាប់ដៃស្ដាប់របស់ធុននាទីចាប់ទី1ក្នុងនោះអាដាមខំបទីក៏បន្តឯប្រោបឋមពីលានរៀលទៀតដូចគ្នាបាទសរុបទាំងអស់8លានរៀលហើយបាទធុននាទីចាប់ទឹក2នេះធ្វើលះជំនាន់បន្តទៀតឆោបដៃឆ្វេងរបស់ធុននាទីបាទឆ្វេងស្ដាប់របស់ធុននាទីបាទចូលឆ្វេងស្ដាប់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 របស់ធុននាទីឆ្វេងស្ដាប់របស់ធុននាទីឆ្វេងស្ដាប់បងប្អូននេះលោតដោយកែបោកទៀតបាទគាត់សុខចិត្តទេធម្មតាចូលជាបន្តទៀតធម្មតាចូលជាបន្តទៀតញាក់ញាក់ឲ្យឆ្វេងស្ដាប់ឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់ប្រជាប្រិយខ្មែរគាត់ថាមើលនេះចូលចាក់បងចាក់រងចាក់តថយមកតែសិនសម្រួលសមាណការល្អផ្សាយពួកប្រជារបស់កងចាក់ពួកឆ្វេងរបស់កងចាក់ដើម្បីផ្សាយការឆ្វេង
ឯកុំបាត់ស្ដាប់តម្រៃឆ្វាយការឆ្វាយបាត់ស្ដាប់គាត់កាត់ពីកងចាក់គាត់កាត់ឆ្វាយមួយទៅពីកងចាក់គាត់មួយទៀតពីកងចាក់ឬចូលបានម្ដាយឆ្វាយរបស់កងចាក់ម្ដាយឆ្វាយរបស់កងចាក់ខ្ញុំនឹងថយទុកឲ្យរងមុខឲ្យស្ដាប់ពីគុណធីបាទកងចាក់ដេញតាមវាវិញហើយស្បតាមសង្កាបានទៅយ៉ាងណាក៏គាត់ចាំស្ដាប់អត់ចាំពេញលោទៀតអ្នកបាទគាត់ហើយម្ដាយរបស់កងចាក់ពីដៃរបស់កងចាក់បីដៃរបស់កងចាក់ដកថយមកតែសិនដកថយមកតែសិនបាទដកថយគួរដៃគួរដៃទៅគួរទៀតបាទរកចាក់ឆ្វេងម្លែងទៅវិញអរៃកងចាក់អោតទៀតកងចាក់កងចាក់ឆាមកឆ្វេងហើយធនធានទៅមកកណ្ដាលលេខគ្នារកកន្លែងណាល្អកន្លែងណាទលាយមកតែសិនបាទហើយអរគុណចាអ្នកទស្សនាការនេះបាន90ពេលហើយគាត់មកជើងរបស់កងចាក់ពីជើងរបស់កងចាក់ចូលក្នុងឆ្វេងស្ដាប់លោកគាត់ក៏ចាក់ស្ដាប់របស់ធនធានធនធានក៏ដើរចូលដើរចូលដើរចូលពីធនធានបន្តទៀតយកហើយទៅជួបបន្តទៀតយកហើយទៅជួបបន្តទៀតកងចាក់មួយពីកងចាក់យ៉ាកងចាក់ហូរហត់តាមប្រាប់ស្ដាប់ប្រាប់ស្ដាប់របស់កងចាក់កំពុងតែច្រាលោហត់ចេញមកហើយឥឡូវធនធានក៏ដើរចូលជាបន្តតើចូលមកឆ្វេងស្ដាប់ចាក់អោបបាទមកដៃស្ដាប់ដើរចូលបាក់តែស្ដាប់ទៅធនធានឆាចេញកងចាក់នឹងទៀងតាមបញ្ជូនឆ្វេងពីជើងឆ្វេងរបស់កងចាក់បាទធនធានលឹកគាត់ទីដើរចូលមកជើងឆ្វេងទៀតរបស់កងចាក់បាទគណៈទីក៏បន្តដល់3ជើងរបស់កងចាក់បាទជើងទី4មិនដល់ជើងទី3ទេអធិស្ស្រ័យបាទគណៈទីក៏ចុះដល់ចូល5ជើងរបស់កងចាក់6ជើងរបស់កងចាក់កាត់ជើងក្រោយគណៈទីក៏ដល់ចូល7ជើងរបស់កងចាក់ជើងជើងរបស់កងចាក់កាត់3ជើងរបស់កងចាក់គណៈទីចាក់ក៏បានតុបកាត់ជើងក្រោយវិញកងចាក់កលែងទៅក្រោយទៅសិនសម20វិនាទីសម្រាប់ការប្រកួតកងចាក់ទី2យកជាបន្តយកហើយក៏ដល់ចូលដល់ចូលទីធនធានដល់ចូលជាបន្តការប្រកួតយើងត្រូវការការប្រកួតជាមត្តភាពទៅបន្តដល់លើវិស័យជីសាស្ត្រគឺត្រូវដល់វ័យកីឡាគឺកសាងបានមត្តភាពនេះឯងគាត់កាត់ជើងក្រោយមួយពីធនធានធនធានក៏យកកងចាក់គាត់ហើយឆ្វេងហើយកងចាក់នេះចាប់ដល់ហូរហត់តាមបណ្ដាប់ស្ដាប់ហើយបាទបន្ថែមដល់ធនធាន2លានរៀលបាទហើយអាយដាមកម្ពុជាក៏អបថោនបន្ថែមជូនផលរទ្ធី2លានរៀលបន្ថែមទៀតដែរបាទដូច្នេះសរុបទាំងអស់ផលរទ្ធីទទួលបានទឹកប្រាក់បឋមបន្ថែម12លានរៀលបាទបាទ12លានរៀលជាកម្លាំងចិត្តដ៏មហិមារបស់ផលរទ្ធីយើងទស្សនាការប្រកួតជាបន្តទៀតបាទហើយបងប្រាប់ផែនការថាបើសិនជាធនធានឈ្នះអបថោជូនធនធាន200,000រៀលបាទអូយអរគុណបាទជាទស្សនាការប្រកួតនៅលើសង្វៀនបាទរៀងប្រអងតិចតិចដែលថាតែមានសនុកាពីជើងទៅសើមទៅបាទបាទឥឡូវនេះបន្តការប្រកួតបាទពេលវេលារំលងផុតទៅអស់ចិត្ត1នាទីអូយទៅកាត់តែសាប់កាត់បាទជួបគ្នាលើកទី4បាទជួបគ្នាលើកទី4តើធនធានអាចយកឈ្នះបាន2លើកមកវិញដើម្បីឲ្យគេថាឈ្នះ2ចាញ់2ឬក៏យ៉ាងម៉េចដែរបាទរបៀបប្រព័ន្ធនេះក៏ពីអាយយបាទត្រូវគេថារៀបឈ្នះដូចគ្នារៀបប្រយ័ត្នប្រយែងដូចគ្នាតិចបាទធនធានដើរចូលទៅសឹមសឹមតតជើងឆ្វេងរបស់រទ្ធីបាទអពពួនស្មារតីក្រោមសិនងាប់ផ្លែទៅលើបាទតតឆ្វេងបាទអពជាជាបាំងតិចដោយសារតែជើងរបស់ក្រុមចាក់នេះគេថាជើងឆ្វេងរបស់គាត់នេះធ្វើឲ្យកីឡាករកម្ពុជារបស់យើងខូចតែច្រើនហើយបាទមានទាំងធឿនធីរ៉ាផងនៅក្នុងនោះបាទចាំទៅរៀងប្រយ័ត្នប្រយែងបាទតែគ្នាមួយសិនបាទធ្វើបន្តការប្រកួតអស់ពីសមត្ថភាពយ៉ាងណាបន្តកីឡាគឺនាំមកនូវមិត្តភាពភាពតរាភាពបាទតោដៃគ្នាតោដៃគ្នាបាទគាត់ជើងកាត់របស់ក្រុមចាក់បាទបងប្អូនសុំសម្លេងមួយទៀតបង
ម្នាក់លើម្នាក់ក្រោមបាទទស្សនាជីវិតតទៀតបាទសំឡេងមើលមកគ្នាបាទម្នាក់ដៃចំតិចរៀងអត្រារៀងរឹសអញ្ញើរៀងក្រែងចិត្តមានតិចដូចតែបាទតែជាណាលោកគ្រូអត់មកគេប្រាប់ឲ្យប្រគួតពេលវេលានៅសល់ឆ្ងាយពេលវេលានៅសល់ដល់ទៅ1នាទីបាទតតឆ្វេងរបស់ក្រុមចាស់ក្រុមចាស់អាមេឆ្វេងតតថែមួយទៀតទុរតិបတ်ខ្វែងចោលបាទទុរតិជាយាមលើកជើងរាប់បាទចាក់ជើងក្រោមស្ដាប់អស់លើកជើងរត់ទៀតតែអត់ស្អីទេបាទក្រុមចាស់ដើរមើលបុកតិចតិចយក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 ចាក់ជើងក្រោមរបស់ទុរតិក្រុមចាក់កបុតតែសម្លឹងមើលក្រុមចាក់ជាជាធ្វើបាំងទៅបាទបាទឯងទុរតិបោះបាត់ទៅញឹមចេញធ្វើពណ៌បៃតងគឺធ្វើការពារបាទទទួលស្គាល់ការប្រកួតច្បាស់តទៀត20នាទីចុងក្រោយបាទសម្រុកគ្នាអរជួយហើយបាទចុងទឹកបីរៀងរជាតិបាទរៀងរជាតិបាទញឹមដាក់គ្នាបាទតតជើងក្រោមខែកំណត់ដៃឆ្វេងស្ដាំពីរដៃចាក់បងប្អូនយើងតោះសូមសម្លេងមួយទៀតបានសារ7នាទីចុងក្រោយបាទអ្នកណានសពពងបានច្រើនជាងគូនេះថ្មីត្បិតតែបដូរគ្នាចុះទឹកទី3បាទគូនេះថ្មីត្បិតតែបដូរគ្នាហូរហត់ប៉ុន្តែបន្ទាបអ្នកសន្លប់បន្ទាបអ្នកបបង្ការប្រទូនទេបាទសូមលើកទឹកចិត្តដល់អ្នកទាំង2មួយទៀតបាទបងកូនណារបៀបមួយដ៏ល្អដែលបានបង្ហាញជូនរវាងធុននាទីនិងក្រុមចាក់បាទនេះហើយគេហៅថាកីឡាបើចប់ពីការប្រកួតគឺជាបងជាប្អូនជាមិត្ត cây là cờ bằng con cờ hòm không hết thì chỉ là con cờ hòm thì đâu cũng đủ